សុទ្ធល្អឥតខ្ចោះអីវ៉ាជីវិតទាន់សម័យប្រធានមន្ត្រីរាយនឹងធម្មពលខេត្តកណ្ដាលបានបន្ទោសក្រសួងរឿងយឺតយ៉ាវមិនសម្រេចបិទរណ្ដៅដីខុសច្បាប់ប្រធានមន្ត្រីរាយនឹងធម្មពលខេត្តកណ្ដាលកាលពីពេលថ្មីៗនេះបានបន្ទោសក្រសួងរាយនឹងធម្មពលថាមានការយឺតយ៉ាវសម្រេចតាមសំណើរបស់ថ្នាក់ខេត្តក្នុងការបិទរណ្ដៅដីដែលខុសច្បាប់លោកចក់គង់បានថ្លែងថាលោកនិងឯកឧត្តមអភិបាលខេត្តកណ្ដាលបានដាក់លិខិតទៅកាន់ក្រសួងរាយនឹងធម្មពលរួចហើយដើម្បីស្នើសុំគោលការណ៍បិទរណ្ដៅដីដែលអនុវត្តបំពានច្បាប់នៅទូទាំងខេត្តកណ្ដាលក៏ប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់ឃើញលិខិតសម្រាប់ពីក្រសួងនៅឡើយទេសេចក្តីថ្លែងនេះបានធ្វើឡើងបន្ទាប់ពីមានការរិះគន់យ៉ាងចម្រូងចម្រាសពីក្រុមប្រជាពលរដ្ឋទៅលើរណ្ដៅដីដ៏សានជ្រៅនានានៅឯស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលជាពិសេសរណ្ដៅដីមួយកន្លែងដែលមានម្ចាស់ឈ្មោះឌីនមានទីតាំងស្ថិតនៅក្នុងភូមិស្រីស្នំឃុំកណ្ដាលស្រុកកណ្ដាលស្ទឹងក្បែរស្ពានព្រែកកំពឹសដែលកំពុងតែធ្វើការដឹកជញ្ជូនយ៉ាងមមាញឹកយកទៅចាក់បំពេញទីតាំងដីរបស់អុកញ៉ាវ័យក្មេងម្នាក់ដែលគេស្គាល់ឈ្មោះថានួនរិទ្ធីយោងតាមក្រុមអ្នកភូមិបានដឹងថារណ្ដៅដីនោះបានធ្វើសកម្មភាពយូរហើយដោយមានឡានធំធំរាប់រយគ្រឿងដឹកជញ្ជូនអាចដីចេញដោយគ្មានគម្របដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់បរិស្ថាននិងផ្លូវជាតិលេខ2ដែលជាការបំពានទៅលើបំរាមរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីហើយអ្វីដែលជាហានិភ័យដ៏ធ្ងន់ធ្ងរបំផុតនោះគឺថាការបាក់ស្រុតដីនឹងអាចឆក់ស្រូបជីវិតមនុស្សដោយសាររណ្ដៅដីនោះក៏ប៉ុន្តែកន្លងទៅគេហាក់មិនដែលឃើញមន្ត្រីជំនាញឬក៏អាជ្ញាធរអើពើនោះឡើយ